បាទសូមគោរពនឹងជម្រាបសួរទៅដល់អស់លោកលោកស្រីអ្នកកញ្ញានិងបងប្អូនទាំងអស់ដែលកំពុងតែទស្សនាវីដេអូពី Channel របស់ខាងខ្ញុំបាទថ្ងៃនេះឃើញថាមានការប្រែប្រួលទៅលើអាកាសធាតុដោយមានភ្លៀងធ្លាក់នៅតាមបណ្ដាភូមិឃុំខេត្តក្រុងមួយចំនួនទៅតាមលិខិតព្យាករណ៍របស់ក្រសួងធនធានទឹកនិងឧតុនិយមស្ដីពីស្ថានភាពធាតុអាកាសនៅកម្ពុជាដោយមានផ្នែកខ្លះគឺមានភ្លៀងនៅក្នុងកម្រិតពីមធ្យមទៅបង្គួរនៅក្នុងនោះគឺភ្លៀងនៅឯក្រុងកំពង់ចាមខេត្តកំពង់ចាមស្រុកមេសាំងស្រុកកំចាយមារស្រុកស៊ីធូកណ្ដាលខេត្តព្រៃវែងស្រុកអូរាំងអូវខេត្តត្បូងឃ្មុំស្រុករវៀងស្រុកសានជ័យខេត្តព្រះវិហារបាទទាំងនេះគឺជាបណ្ដាខេត្តដែលមានភ្លៀងធ្លាក់នៅក្នុងកម្រិតពីមធ្យមទៅបង្គួរដែលលីលំដោយផ្គររន្ទះនៅខ្ចកកន្ត្រាក់ផងដែរតួយ៉ាងគឺស្របទៅតាមនីការព្យាករណ៍របស់ក្រសួងធនធានទឹកនៅឧតុនិយមបានជូនដំណឹងពីស្ថានភាពធាតុអាកាសចាប់ពីថ្ងៃនេះរហូតដល់ថ្ងៃទី29ខែសីហាអាចនឹងមានភ្លៀងធ្លាក់ពីតិចទៅបង្គួរលីលំដោយផ្គររន្ទះនៅខ្ចកកន្ត្រាក់ក្រសួងធនធានទឹកក៏បានបញ្ជាក់ផងដែរថាក្នុងមួយសប្តាហ៍ខាងមុខនេះព្រះរាជាណាចក្រកម្ពុជាទទួលឥទ្ធិពលពីប្រព័ន្ធសម្ពាធទាប ITCZ និងខ្យល់មូសុងនិរដីក្នុងកម្រិតពីមធ្យមទៅបង្គួរលក្ខណៈទាំងនេះនឹងធ្វើឲ្យតំបន់ទំនាបកណ្ដាលសីតុណ្ហភាពអបបរមាមានពី24ទៅ26អង្សាសេសីតុណ្ហភាពអតិបរមាមានពី32ទៅ34អង្សាសេអាចមានភ្លៀងនៅក្នុងកម្រិតពីតិចទៅបង្គួរលីលំដោយផ្គររន្ទះនិងខ្យល់កន្ត្រាក់ចំណែកតំបន់កំពង់រាបសីតុណ្ហភាពអបបរមាមានពី20ទៅ24អង្សាសេសីតុណ្ហភាពអតិបរមាមានពី30ទៅ32អង្សាសេអាចមានភ្លៀងធ្លាក់ក្នុងកម្រិតពីតិចទៅបង្គួរលីលំដោយផ្គររន្ទះនិងខ្យល់កន្ត្រាក់ក្រឡេកទៅមើលតំបន់មាត់សមុទ្រវិញសីតុណ្ហភាពអបបរមាមានពី24ទៅ26អង្សាសេសីតុណ្ហភាពអតិបរមាមានពី29ទៅ31អង្សាសេអាចមានភ្លៀងធ្លាក់ក្នុងកម្រិតពីមធ្យមទៅបង្គួរលីលំដោយផ្គររន្ទះនិងខ្យល់កន្ត្រាក់នៅលើផ្ទៃសមុទ្រអាចមានភ្លៀងខ្យល់នឹងរលកសមុទ្រកំពស់មធ្យមអាស្រ័យដូចបានជម្រាបជូនខាងលើសូមបងប្អូនសាធារណជនទទួលជ្រាបជាព័ត៌មាននៅបង្ការនៃការប្រុងប្រយ័ត្នដើម្បីបង្ការទុកជាមុនសូមកុំភ្លេចចូលទៅ Subscribe រួចចុចសញ្ញារូបកណ្ដឹងនិងទទួលបានវីដេអូថ្មីៗបន្តទៀតនៅក្នុងខណៈនេះខាងខ្ញុំបាទក៏សូមអរគុណនិងសូមជម្រាបលា